អេអាឆ្នុកអាម៉ាប់ហេតុអីកពុះឯងទៅអង្គុយលើដបោផ្ទះអញ្ចឹងណែវិជាឯងអត់ដឹងទេអីមិនយូរទេនឹងមានគ្រោះទឹកចំនួនហើយណាមែនហើយសំឡាញ់ឯងឆាប់នាំម៉ែឯងទៅរកទីទួលខ្ពស់ឲ្យហើយទៅថាម៉េចទឹកចំនួនហើយទឹកលិចដល់ថ្នាក់ណាទៅបានជាទៅអង្គុយនៅលើដបោផ្ទះបែបនេះណែកុំមើងងាយឲ្យសោះណាភ្លៀង7យប់7ថ្ងៃជាប់អត់ដាច់នោះទេដូច្នេះប្រកាសជាទឹកច្រើនណាស់ហើយមានតែលើដំបូលផ្ទះទេទើបសុវត្ថិភាពណាវិជាហើយចូលឯងចេះហែលទឹកដែរទេអើហែលទឹកគ្នាចេះតើដូច្នេះហើយទើបគ្នាមិនខ្វាយខ្វល់អារឿងទឹកចំនួននឹងកុំថាឡើយត្រឹមលេខធម្មតាចង់លេខភ្នំទាំងមូលក៏គ្នានៅតែអាចហែលបានដែរទឹកចំនួនមិនអាចធ្វើអីគ្នាបាននោះទេថាម៉េចវិជាឯងចេះហែលទឹកដែរហ៎មិនត្រឹមតែចេះហែលទឹកនោះទេក្នុងពេលវេលាតែមួយណាគ្នាអាចជួយមនុស្សបាន10ទៅ20នាក់ទៀតផងអាយ៉ាសាហាវបោះគេអញ្ចឹងតើបានជីវិតអត់ខ្លាចហើយមិនព្រមឡើងមកលើសោះដូច្នេះហើយពួកឯងមិនចាំបាច់ភ័យខ្វាយខ្វល់អីទៀតនោះទេបើសិនជាឯងលងណាចាំយើងជួយរឿងល្ងងធ្វើចេះវិជ្ជាគឺជាមនុស្សដ៏ល្ងងខ្លៅម្នាក់ប៉ុន្តែគាត់មិនដែលប្រាប់គេថាគាត់មិនចេះអ្វីនោះទេព្រោះតែឈ្មោះរបស់គាត់ពេលគេស្ដាប់ទៅក៏ដឹងថាគាត់ជាមនុស្សមានចំណេះដឹងខ្ពង់ខ្ពស់ដែរដូច្នេះហើយដោយសារតែឈ្មោះបែបនេះគាត់តែងតែប្រាប់គេថាគាត់រៀនបានច្រើនណាស់ទើបម្ដាយគាត់ដាក់ឈ្មោះបែបនេះឲ្យហើយទោះបីជាគេនិយាយរឿងអ្វីមួយក៏គាត់ចេះជាងគេដែរណែអាឆ្នុកអាហើយជួបឯងរៀនចប់ថ្នាក់ទីប្រមាណទៅអូអញមែនទេអញរៀនចប់សាកលវិទ្យាល័យណាថាម៉េចរៀនចប់មហាវិទ្យាល័យតែអញឃើញឯងឈប់រៀនតាំងពីថ្នាក់ទី3តើអូការពិតអញលាក់ប្រវត្តិនោះទេអញលួចទៅរៀនស្ងាត់ស្ងាត់ព្រោះមិនចង់ឲ្យគេដឹងនឹងណាអេចម្លែកដល់ហើយគ្រាន់តែរៀនសោះចាំបាច់ទៅរៀនស្ងាត់ស្ងាត់ធ្វើអីហើយចុះឯងមិនដែលមើលរឿងចិនទេអីតួឯងណាគេលួចទៅរៀនវិជ្ជាគុណនៅក្នុងរូងភ្នំអត់ឲ្យអ្នកដាដឹងទេពេលដែលគេចេញមកវិញណាគឺខ្លាំងជាងគេតែម្ដងអូបើអញ្ចឹងឯងប្រកាសជាមានចំណេះប្រកែកខ្លាំងណាស់ហើយត្រូវហើយអាម៉ាប់ឯងសួរអីក៏អញដឹងដែរណាបើអញ្ចឹង1បូក1ប្រហែលទៅស្អីគេអ្ហាគ្រាន់តែ1បូក1ក៏ឯងយកមកសួរអញដែរអើព្រោះថាអញនឹងវាល្ងងឈប់រៀនតាំងពីថ្នាក់ទី1មកម្លេះដូច្នេះមិនដឹងថា1បូក1ប្រហែលនោះទេអញ្ចឹងឯងជួយប្រាប់អញបន្តិចមក1បូក1ហ្នឹងគឺ11ណាហ៎អីក៏ច្រើនខ្លាំងម្លេះ1បូក1បានទៅដល់11ឯណោះអើហើយចុះឯងមិនសាកគិតមើលឯងទៅសេលេខ1មកហើយបន្ទាប់មកឯងទៅសេលេខ11ទៀតហើយចុះឯងមិនអានទៅតើវាលេខប្រមាណមិនលេខ11អូការពុតគេបោកអញ្ចឹងទីអីគេទៅសេលេខ1ហើយគេថែមលេខ1ពីក្រោយមកទៀតមកវាបាន11បាត់ទៅហើយអាយ៉ាហេតុអីក៏ស្រួលយ៉ាងនេះឃើញទេឃើញទេអញនេះវាមិនចង់អួតទេសួរស្អីក៏អញដឹងដែរអើយពួកឯងនេះសិតតែភ្លើទាំងអស់1បោក1អាណាចេញ11នោះអាណែអវិជ្ជាឯងកុំមកចង់បច្ចេកចំណេះវិជ្ជាជាមួយនឹងអញណាណែអាឆ្នុកឯងស្ដាប់តែឈ្មោះអញទៅឈ្មោះវិជ្ជាវិជ្ជាណាតើឯងដឹងអត់វិជ្ជាតើជាអ្វីអាយ៉ាឈ្មោះវិជ្ជាមើលទៅគេខ្លាំងណាស់ហើយអាឆ្នុកអើយត្រូវហើយអញឈ្មោះវិជ្ជាព្រោះតែអញរៀនបានជ្រៅជ្រះដូច្នេះម៉ែអញដាក់ឈ្មោះនេះឲ្យអាយ៉ាស្ដាប់វានិយាយទៅក៏ទំនងមួយយ៉ាងដែរឈ្មោះវិជ្ជាបែបនេះដូចជាមិនធម្មតាទេប្រហែលជាខ្លាំងណាស់ហើយបើអញ្ចឹង1បូក1ស្មើប្រមាណទៅ1បូក1ស្មើ3ហើយចាំឲ្យច្បាស់ផងថ្ងៃក្រោយកុំឲ្យភ្លើអញ្ចឹងទៀតថាម៉េច1បូក1ស្មើ3ហេតុអីក៏ចេញ3ទៅវិញមែនហើយដូចអត់ទំនងសោះអា1លទ្ធផលចេញ11អា1ទៀតលទ្ធផលចេញ3ខុសគ្នាឆ្ងាយខ្លាំងណាស់នឹងហើយមកពីពួកឯងល្ងងឥឡូវគ្នាឧទាហរណ៍ឲ្យស្ដាប់ឥឡូវគ្នាឧទាហរណ៍ឲ្យស្ដាប់ជាក់ស្ដែងទៅចុះ
ឯងមើលពូសុចហើយនឹងមិញច្របចុះឃើញគាត់រៀបការរស់នៅជាមួយគ្នាទេឥឡូវតើបានកូនប្រមាណមិនបានកូនមួយហើយឥឡូវពួកឯងរាប់សមាជិកគ្រួសារគាត់មើលតើមានប្រមាណអ្នកមិនមាន3អ្នកពូសុច1មិញច្របពីរនិងអាឆែប3ឃើញទេអញ្ចឹង1បូក1មិនស្មើ3អូមែនហើយអាឆ្នុកចម្លើយបោះវិជាដូចជាសំទំនងជាងអីយ៉ាសុំចុះចាញ់ហើយសុំចុះចាញ់ហើយវិជាឯងនេះពិតជាខ្ពង់ខ្ពស់មែនត្រូវហើយអញគឺជាអ្នកមានចំណេះដឹងជាងគេបំផុតនៅក្នុងភូមិនេះគ្មានអ្នកណាគេចេះជាងអញទៀតនោះទេដូច្នេះហើយនៅពេលដែលអញនិយាយអីពួកឯងស្ដាប់ស្ដាប់ទៅក្រែងបានចេះដឹងខ្លះបានបានវិជាគ្នាដឹងហើយគ្នានឹងត្រង់ត្រាប់សម្ដីឯងអើយអាវិជានេះមិនដឹងជាស្អីវាទេមួយថ្ងៃមួយថ្ងៃដើរបាត់បាត់ពីផ្ទះមិនមែនដើរទៅធ្វើស្អីទេគឺដើរអួតអាឯងល្ងងសោះបែរជាអួតថាខ្លួនឯងនឹងជាអ្នកមានចំណេះដឹងវិជាខ្ពង់ខ្ពស់ពិតជាខ្មាស់គេខ្លាំងណាស់រោគតែឯងប្រើឲ្យធ្វើអីបន្តិចបន្តួចមិនបានទេមានកូនប្រុសមួយនឹងគេដែរតែដូចជាគ្មានអញ្ចឹងម៉ែរអ៊ូរឿងស្អីទៀតហើយនេះប្រហែលជាខឹងកូនទៀតហើយមែនទេអើហើយចុះឯងទៅទៅមកពីណាហាអាកូនជើងល្អម៉ែអើយអ្នកភូមិយើងល្ងឹតល្ងងខ្លាំងណាស់ដូច្នេះខ្ញុំជួយតម្រែតម្រង់គេបន្តិចបន្តិចទៅក្រែងវាបានបនណាម៉ែស្អីគេនឹងហាអាវិជាឯងមានចំណេះដឹងខ្ពង់ខ្ពស់ដល់កម្រិតណាទៅបានជាដល់ឋានៈទៅតម្រែតម្រង់អ្នកស្រុកអ្នកភូមិនឹងខ្លួនឯងរៀនចប់ត្រឹមឋានៈទី2សោះអូម៉ែអើយកុំនិយាយពាក្យនឹងចេញទៅក្រៅឲ្យសោះវាខ្មាស់គេណាម៉ែគេតយុះគ្រួសារគេតយុះកូនប្រុសមិនមែនជារឿងលេងសើចទេណាបើគេដឹងថាខ្ញុំរៀនចប់ត្រឹមឋានៈទី2តើខ្ញុំយកមុខទៅទុកនៅឯណាទៅរាល់ថ្ងៃនេះខ្ញុំប្រឹងខ្លាំងណាស់ប្រឹងធ្វើជាមនុស្សឆ្លាតធ្វើជាមនុស្សបូកែដើម្បីអ្វីដើម្បីមុខមាត់គ្រួសារយើងណាម៉ែហើយបើសិនជាគេដឹងថាយើងល្ងង់តើគេស្អប់ខ្ពើមយើងប៉ុណ្ណាទៅបើមិនចង់ឲ្យគេដឹងថាឯងរៀនចប់ត្រឹមឋានៈទី2ទេឯងធ្វើតែធម្មតាធម្មតាទៅមិនចាំបាច់ខំប្រឹងសម្ញែងថាខ្លួនឯងនឹងជាអ្នកចេះអ្នកដឹងនោះទេបើសិនជាគេដឹងការពិតឯងខ្មាស់គេលើសដើមជឿតែម៉ែទៅណាកូនកែច្រឹកនឹងចេញទៅម៉ែអាម៉ែឯងដែលស្ដាប់ទ្រឹស្ដីសាមកុកអត់មានដូចអត់អត់ដូចមានណាហាស្អីគេសាមកុកអាណាមកទៀតហើយអើយអាមួយនេះមិនដឹងជាស្អីវាទេនិយាយយូរយូរទៅកាន់តែឡប់ទៅហើយអូការពិតទៅខ្ញុំដឹងពីគេដែរហ្នឹងណាខ្ញុំទៅអង្គុយកន្លែងកាហ្វេឬគេនិយាយគ្នាខ្ញុំក៏ចេះតែយកទុកទុកក្នុងចិត្តទៅក្រែងលោកបានជួបអ្នកណាខ្ញុំយករឿងហ្នឹងទៅនិយាយបន្តចប់ហើយឯងនេះម៉ែកាន់តែបដៅឯងកាន់តែផ្កើនតើឯងបំរុងធ្វើចរិតបែបនេះដល់ពេលណាទៀតទៅបានហើយអ្នកម៉ែឈប់ខឹងទៅឥឡូវមានការងារអីត្រូវឲ្យខ្ញុំធ្វើប្រាប់មកចាំខ្ញុំជួយធ្វើអើបើអញ្ចឹងឯងយកកន្ត្រកទៅផ្សារទិញម្ហូបទៅម៉ែឈឺចង្កេះខ្លាំងណាស់ដើរទៅណាមិនបាននោះទេបាទបាទម៉ែកូនដឹងហើយចាំកូនជួយម៉ែណែឯងឯងមើលតើកូនស្រីឯងចុះឡើងកំមុំស្ដោកទៅហើយប៉ុន្តែអត់ចេះធ្វើម្ហូបនោះទេគួរតែបង្រៀនកូនស្រីខ្លះហើយណាចាខ្ញុំកំពុងតែបង្រៀនកូនយើងហើយតើបងរៀននាងម្ដងបន្តិចម្ដងបន្តិចណាឯងកុំបារម្ភអីបងពេលនេះកូនចេះជៀនពងទីហើយមិនយូរទៀតទេកូននឹងចេះធ្វើម្ហូបគ្រប់មុខតទៅម៉ែនឹងមិនពិបាកធ្វើម្ហូបទេទុកឲ្យកូនជាអ្នករាប់រងម្ដងអីយ៉ាឯងនៅក្នុងចក្រានបាយជាមួយម៉ែឯងជិតមួយឆ្នាំទៅហើយហើយចេះតែជៀនពងទីប៉ុណ្្នឹងទេតើមែនទេអើយឯងអើយរៀនមួយមួយសន្សឹមសន្សឹមបើសិនជារៀនម្ដងទាំងអស់អ្នកណាគេនឹងចាប់បានទៅកូនស្រីយើងឆ្លាតណាស់រៀនចេះតែមួយមេប៉ុន្តែគ្នាច្បាស់ពុកនិយាយដូចជាស្រួលខ្លាំងណាស់អញ្ចឹងតែចំពោះអ្នកដែលមិនចេះសោះគឺវាពិបាកខ្លាំងណាស់
ទំរំតែឈានដល់ការចេះជៀនពងទានឹងត្រូវឆ្លងកាត់ការបកាត់ភ្លើងឆ្លងកាត់ការផ្សំគ្រឿងឆ្លងកាត់ស្គាល់ចង្ក្រានជើងឆ្នាំងដូចជាខ្ទះត្រូវយកទៅធ្វើអីប្រើខ្លាញ់ប៉ុណ្ណាជៀនពងទាគេត្រូវប្រើគ្រឿងអីខ្លះអូយរញ៉េរញ៉ៃរៀបរាប់មិនអស់នោះទេតែពុកកំភៃអីឥឡូវនេះកូនដឹងច្បាស់ពីការជៀនពងទាហើយឃើញទេឃើញទេកូនស្រីយើងឆ្លាតខ្លាំងណាស់ហើយនាងក៏បានយល់ច្បាស់ផងដែរបានហើយបានហើយម៉ែនឹងកូននឹងគឺដូចគ្នាបេះបិទឥឡូវទៅផ្សារនឹងគឺត្រូវតែយកកូនទៅដែរណាបងរៀនវាឲ្យចេះទិញម្ហូបទៅទិញឲ្យចេះតថ្លៃផងឲ្យវាដឹងតម្លៃថារបស់នេះតម្លៃប្រមាណអារបស់នោះតម្លៃប្រមាណកុំឲ្យវាទៅផ្សារលើកក្រោយគេកាប់វាបានណាបងខ្ញុំជាមនុស្សស្រីត្រឹមត្រូវមិនមែនជាក្មេងស្ទៀវទេមិនយ៉ាងឲ្យគេកាប់បានទៅអាយ៉ាគឺថាពុកចង់និយាយថាខ្លាចគេកោកូនកោនឹងមានន័យថាខ្លាចគេលក់ឲ្យថ្លៃប៉ុន្តែតម្លៃនឹងការពុតវាជាតម្លៃផ្សេងអូកាប៉ិនអញ្ចឹងទេអីខ្ញុំស្មានតែពុកយកច្រឡំថាខ្ញុំជាចឹងកាងហើយតាកុំបារម្ភអីណាឯងចាំខ្ញុំនាំសេរីនិចទៅជាមួយទៅចុះដើម្បីឲ្យនាងនេះណាចេះមើលទិញម្ហូបហើយនឹងចេះតថ្លៃប៉ុណ្ណឹងសบายចិត្តហើយឬនៅមិនទាន់សบายចិត្តទេឆាប់ទៅទៅកូនធំហើយមិនដឹងឯណាឯណីសោះអើយម៉ែគាត់ឲ្យខ្ញុំទៅទិញម្ហូបបែបនេះគាត់អត់គិតថាខ្មាស់គេទេអីខ្ញុំជាប្រុសឲ្យខ្ញុំទៅដើរទិញម្ហូបបែបនេះគិតសពសពទៅវាគួរឲ្យខ្មាស់គេដែរហ្នឹងណាបើធ្វើបែបនេះទៅមុខមាត់របស់ខ្ញុំប្រកាសជាអាប់អោនជាមិនខាននោះទេតើខ្ញុំគួរតែធ្វើអ្វីនិយាយអ្វីដើម្បីលើកតម្កើងមុខមាត់របស់ខ្ញុំទៅណោះអូក្រាស់ក្រាស់ក្នុងដួងចិត្តតើស្អីក្រាស់នឹងហាអាវិជាអូគឺស្និទ្ធសិតសក់មិញណានាំកូនទៅណាចាបងវិជាគឺម៉ែទៅផ្សារដើម្បីបង្រៀនខ្ញុំពីការទិញម្ហូបត្រូវហើយយើងបង្រៀនស្រីនិចអំពីការទិញម្ហូបហើយចុះនេះឯងយូកត្រកទៅណាដែរនឹងអាយ៉ាស្អាតហើយចេះរៀនធ្វើម្ហូបទៀតត្រូវចិត្តម៉ាច់តែម្ដងមិញណាខ្ញុំក៏ទៅផ្សារដែរតើនេះឃើញទេខ្ញុំកាន់កត្រកនេះប៉ុន្តែខ្ញុំអត់ទៅផ្សារក្នុងភូមិនេះទេគឺខ្ញុំទៅផ្សារភូមិផ្សេងហ្នឹងណាយីបងវិជានៅក្នុងភូមិយើងក៏មានលក់ដែរចាំបាច់អីទៅគាំទ្រភូមិផ្សេងអញ្ចឹងអូចេញចរិតបែបនេះមិញដឹងហើយគឺឯងប្រកាសជាខ្មាស់គេមិនហ៊ានទៅទិញម្ហូបនៅក្នុងភូមិនេះទេខ្លាចគេបង្អាប់បញ្ចាច់បញ្ចើសុកចិត្តយូកន្ត្រកទៅទិញនៅភូមិផ្សេងព្រោះថាគេមិនស្គាល់តើត្រូវដែរទេមិញណាមិញយល់ច្រឡំហើយមិញស្ដាប់ឈ្មោះខ្ញុំមើលឈ្មោះខ្ញុំគឺវិជាវិជាមានន័យថាចំណេះដឹងចំណេះដឹងរបស់ខ្ញុំគឺខ្ពង់ខ្ពស់ខ្លាំងណាស់ដូច្នេះគ្មានអ្នកណាគេអាចនៅលើខ្ញុំបាននោះទេខ្ញុំណាមានគំនិតលើសគេតែរហូតនឹងខ្ញុំទៅទិញម្ហូបនៅឯផ្សារផ្សេងព្រោះតែខ្ញុំចង់សិក្សាពីតម្លៃតើផ្សាររបស់យើងនិងផ្សាររបស់គេតម្លៃខុសគ្នាបែបណាដូច្នេះហើយខ្ញុំអាចសិក្សាវិនិច្ឆ័យបានថាតើគួរទិញរបស់ណាទិញនៅកន្លែងណាហើយតម្លៃយ៉ាងម៉េចបែបនេះទៅការចាយវិប្រាក់របស់យើងគឺមានក្រិតក្រមច្បាស់លាស់ខ្លាំងណាអូម៉ែអើយបងវិជាពិតជាប៉កែខ្លាំងណាគាត់ប៉កែដល់ច្រេះតម្លៃដល់ហើយអើស្ដាប់វានិយាយទៅម៉ែក៏យល់ថាវាសំទំនងដែរប៉ុន្តែវានៅតែឆ្កងត្រង់ថាវាជាមនុស្សប្រុសហេតុអីក៏កាន់កន្ត្រកទៅផ្សារបែបនេះអញ្ចឹងអូមីងអើយខ្ញុំគឺជាកូនកតញ្ញូម្ដាយខ្ញុំមានតែខ្ញុំម្នាក់គត់ដូច្នេះខ្ញុំចេះដឹងច្រើនណាស់កុំថាឡើយដាំបាយធ្វើម្ហូបតិចតួចម្ហូបអឺរ៉ុបម្ហូបចិនម្ហូបកូរ៉េខ្ញុំចេះទាំងអស់ហ្នឹងខ្ញុំធ្វើម្ហូបឲ្យម៉ែខ្ញុំហូបឆ្ងាញ់ឆ្ងាញ់ខ្លាំងណាស់អាចនិយាយថាគូក្បាលខ្ញុំគឺពូកែចាប់បានស្អីក៏ខ្ញុំចេះដែរមិននឹកស្មានទេថាបងវិជាអញពូកែដល់ម្លឹងនោះសំបីតែម្ហូបបរទេសក៏បងចេះដែរ
ខុសអីពីខ្ញុំខ្ញុំជាស្រីតែបែរជាមិនចេះអីចេះតែជៀនពងទាពុទ្ធោពុទ្ធោស្រីនិចកូនហេតុអីក៏កូនឯងទៅនិយាយពាក្យនេះដាក់គេអញ្ចឹងណែណែមិនពិតទេមិនពិតទេវិជាការពិតទៅស្រីនិចណាមិនមែនចេះត្រឹមតែជៀនពងទាទេគឺនាងចេះទាំងជៀនពងមាន់ទៀតផងអូត្រូវហើយត្រូវហើយខ្ញុំផ្លាច់ពងមាន់ក៏ខ្ញុំចេះជៀនដែរអូហូក្រាស់ក្នុងដួងចិត្តពិតជាពូកែខ្លាំងណាស់អើបើអញ្ចឹងឯងប្រញាប់ទៅផ្សារភូមិផ្សេងក៏ទៅទៅមីងនេះប្រញាប់ណាស់ប្រញាប់ទៅផ្សារទិញម្ហូបក្រៃលោគេទិញត្រីស្រស់ស្រស់អូបងវិជាបើអញ្ចឹងពួកខ្ញុំសុំទៅសិនហើយថ្ងៃក្រោយចាំជួបគ្នាទៀតសេចក្តីប្រកាសសេចក្តីប្រកាសក្នុងរយៈពេលកន្លះខែទៀតនឹងមានភ្លៀងធ្លាក់ជាប់រយៈពេល7ថ្ងៃ7យប់ធ្វើឲ្យកើតមានគ្រោះទឹកជំនន់ទឹកជំនន់នេះគឺធំធេងខ្លាំងណាស់ជន់លិចគ្រប់ទីកន្លែងសូម្បីតែទីទួលខ្ពស់ក៏អាចលិចបានដែរអូណែឥឡូវនេះអ្នកផ្សាយឈឺពោះខ្លាំងណាស់សូមចូលបន្ទប់ទឹកមួយផ្លែតបន្តិចទៀតនឹងមកផ្សាយបន្តទៀតអីយ៉ាវីវោហើយភ្លៀង7យប់7ថ្ងៃនឹងកើតគ្រោះទឹកជំនន់មិនបានទេអាចលិចភូមិខ្ញុំហើយខ្ញុំគួរតែទៅប្រកាសប្រាប់អ្នកភូមិសិនឥឡូវនេះពិធីករបានចូលមកវិញហើយហើយនឹងសូមប្រកាសផ្សាយបន្តភ្លៀងរយៈពេល7យប់7ថ្ងៃនោះនឹងកើតឡើងនៅក្នុងប្រទេសឥណ្ឌាដូច្នេះប្រទេសកម្ពុជាយើងមិនមានបញ្ហាអ្វីឡើយសូមអរគុណណៃអាឈ្នុកអើយអញដូចជាឆ្ងល់ដល់ហើយអញវារៀនបានតិចហើយគេថាអញល្ងងដូចគោហេតុអីក៏គេចូលចិត្តប្រៀបអញទៅនឹងគោខ្លាំងម្លេះហាតែអញគិតថាឯនេះវាដូចជ្រូកច្រើនជាងហេតុអីក៏គេឌៀលឯងថាល្ងងដូចគោទៅវិញដូចអ៊ីនៅទល់មុខផ្ទះអញចឹងណាគាត់ឌៀលអញថាល្ងងដូចគោគាត់និយាយចប់គាត់ក៏ទៅទិញទៅដោះគោឲ្យកូនគាត់ផឹកបើអញ្ចឹងថ្ងៃក្រោយកូនគាត់ប្រកាសជាល្ងងដូចជាអញដែរហើយមែនហើយបើអញ្ចឹងវាមិនខុសគ្នាប្រមាណទេអញ្ចឹងនោះអ្នកពីរនាក់អាវីវោហើយវីវោហើយមានរឿងធំខ្លាំងណាស់ហើយពួកឯងចេះហែលទឹកអត់អីយ៉ាលោកមេភូមិខ្ញុំអត់ចេះហែលទឹកទេតើមានរឿងអីទៅមែនហើយលោកមេភូមិបើខ្ញុំវិញរត់តែអត់ចេះទៅទៀតតែហ៊ានធ្លាក់ទឹកទៅគឺលិចផ្លប់តែម្ដងព្រោះទម្ងន់ខ្ញុំនេះគឺធ្ងន់ខ្លាំងណាស់បើអញ្ចឹងវីវោហើយឯងឆាប់រៀនហែលទឹកឲ្យហើយទៅណាព្រោះថាកន្លះខែទៀតនឹងមានគ្រោះទឹកចំនួនហើយភ្លៀង7យប់7ថ្ងៃជាប់គ្នាអាថាម៉េចលោកមេភូមិភ្លៀង7យប់7ថ្ងៃមែនទេអោគេផ្សាយនៅក្នុងវិទ្យុអញស្ដាប់ច្បាស់ច្បាស់ចែគឺថាកន្លះខែទៀតនឹងមានភ្លៀងលិចហើយដូច្នេះពួកឯងត្រូវតែរកកន្លែងទីទួលសុវត្ថិភាពឲ្យទៅណាវីវោហើយអាឈ្នុកពួកយើងអត់ចេះហែលទឹកទេគួរតែទៅរកកន្លែងទីទួលខ្ពស់ឲ្យទៅមែនហើយមែនហើយអាកាសធាតុប្រែប្រួលមិនទៀងនោះទេគេវិភាគថាកន្លះខែទៀតប៉ុន្តែជួនកាលអាចថ្ងៃស្អែកក៏ថាបានណាអីយ៉ាឯងនិយាយបែបនេះអញកាន់តែភ័យហើយអោមិនអាចប្រហែសបានទេណាអញទៅប្រាប់អ្នកភូមិផ្សេងៗទៀតហើយពួកឯងត្រៀមខ្លួនឲ្យទៅបើយ៉ាទៅដល់ពេលនោះរកជំនួយស្រែករោគលោកមេភូមិអញអត់ដឹងទេវើយព្រោះអញប្រកាសរួចហើយมันបានទេតោះអាម៉ាប់ពួកយើងទៅរើផ្ទះមកហើយមែនទេតើបានម្ហូបអីនឹងកូនម៉ែមើលចុះខ្ញុំទិញឡើងពេញកន្រ្តកតែម្ដងម៉ែចង់ធ្វើម្ហូបអីក៏បានដែរមែនក៏អីហើយចុះត្រីសាច់អីមានទិញមកដែរទេអូត្រីសាច់ឯម៉ែខ្ញុំភ្លេចបាត់ទៅហើយខ្ញុំទិញតែបន្លែមកអើយអាវិជាអាវិជាឲ្យទៅផ្សារមួយថ្ងៃហើយមកវិញទិញតែបន្លែត្រីសាច់ក៏មិនទិញមកទៀតអាកូននេះចាំមែនហើយមិនអីទេម៉ែញ៉ាំបន្លែធ្វើឲ្យសាច់ស្អាត
ម៉ែអើកូនមានរឿងមួយចង់ប្រាប់ម៉ែអើមានរឿងអីចាំនិយាយមកម៉ែចូលស្តីដណ្ដឹងស្រីនិចឲ្យខ្ញុំទៅនាងពូកែធ្វើម្ហូបខ្លាំងណាស់បើម៉ែបានស្រីនិចធ្វើជាកូនប្រសាម៉ែមិនចាំបាច់ប្រើខ្ញុំឲ្យទៅទិញម្ហូបទៀតនោះទេអូឯងស្រឡាញ់ស្រីនិចមែនទេមិនអីទេចាំម៉ែចូលស្តីដណ្ដឹងឲ្យហើយចូលឯងមានបានសើបសួរពុកម្ដាយគេដែរទេតើគេយល់យ៉ាងណាចំពោះឯងដែរទៅកុំឲ្យម៉ែចូលទៅខ្មាស់គេណាកូនបាទម៉ែឪពុកម្ដាយគេប្រកាសជាយល់ព្រមហើយដូចជាមិញរយអញ្ចឹងគាត់ចូលចិត្តខ្ញុំខ្លាំងណាស់គ្រាន់តែឃើញខ្ញុំកាន់កន្ត្រកទៅទិញម្ហូបណាគាត់សរសើរខ្ញុំមិនដាច់ពីមាត់នោះទេអើបើអញ្ចឹងមិនអីទេចាំម៉ែនឹងឆាប់ចូលស្ដីរឿងនឹងស្រីនិចឲ្យឯងទៅចូលមែនអីម៉ែអាយ៉ាខ្ញុំសប្បាយចិត្តណាស់អរគុណច្រើនណាស់ម៉ែយីអាកូននេះគ្រាន់តែយល់ព្រមថាចូលស្ដីរឿងនឹងស្រីនិចភ្លាមមកវារីកដូចក្របជីរឿងអីដែលមិនសប្បាយចិត្តទៅម៉ែកូនលួចស្រឡាញ់នាងចិត្តមួយឆ្នាំទៅហើយណាម៉ែអាឥឡូវកូនសុំយករឿងនេះទៅអួតប្រាប់មិត្តភ័ក្តិកូនសិនណាណែវិជាអាមិនទាន់បានចូលស្តីនឹងដឹងកូនគេទេប្រញាប់យករឿងនេះទៅប្រាប់មិត្តភ័ក្តិម្លេះកូនអត់ទេអត់ទេម៉ែគឺជាឱកាសល្អខ្លាំងណាស់កូនត្រូវតែប្រញាប់ប្រាប់ពួកគេហើយអើបើអញ្ចឹងទៅណាក៏ទៅទៅចង់ធ្វើអីក៏ធ្វើទៅម៉ែឈប់ខាត់ហើយណែអាម៉ាប់អាយើងអង្គុយលើដំបូលផ្ទះបែបនេះតើអាចរួចជីវិតដែរទេមិនអីទេសំឡាញ់ដំបូលផ្ទះនេះខ្ពស់ខ្លាំងណាស់ទឹកឡើងមិនដល់ឡើយអើមែនហើយសំបីតែអញមើលក៏ដឹងថាខ្ពស់ដែរបើសិនជាយើងប្រហែសណាធ្លាក់ទៅប្រកបជាបាក់កងប់ជាមិនខាននោះទេដូច្នេះឯងប្រយ័ត្នផងណាមិនអីទេសំឡាញ់អញទប់ជាប់ហើយតែប៉ុណ្ណេះយើងរួចរស់ជីវិតហើយសំឡាញ់ណែម៉ាប៉ាឯងចាំមើលចុះនៅពេលដែលអ្នកភូមិដឹងដំណឹងថានឹងមានទឹកលិចណាពួកគេប្រកបជាឆ្លេឆ្លារត់រកកន្លែងទីទួលខ្ពស់នៅជាមិនខាននោះទេពួកគេប្រកាសជាគិតមិនឃើញដូចជាអញឡើយឃើញទេឯងនៅជាមួយអញគឺឆ្លាតខ្លាំងណាស់ចាំបាច់ទៅឯណាឆ្ងាយគ្រាន់តែឡើងលើដំបូលផ្ទះក៏រួចជីវិតបាត់ទៅហើយមែនទេអោមែនហើយអាឆ្នុកឯងនេះឆ្លាតគួរសមគ្នាមានឯងជាមិត្តភក្តិពិតជាមិនខុសបំណងនោះទេហេអាឆ្នុកអាម៉ាប់ហេតុអីក៏ពួកឯងទៅអង្គុយលើដំបូលផ្ទះអញ្ចឹងណែវិជាឯងអត់ដឹងទេអីមិនយូរទេនឹងមានគ្រោះទឹកចំនួនហើយណាមែនហើយសំឡាញ់ឯងឆាប់នាំម៉ែឯងទៅរកទីទួលខ្ពស់ឲ្យហើយទៅថាម៉េចទឹកចំនួនហើយទឹកលិចដល់ថ្នាក់ណាទៅបានជាទៅអង្គុយនៅលើដំបូលផ្ទះបែបនេះម៉ែកុំមើងងាយឲ្យសោះណាភ្លៀង7យប់7ថ្ងៃជាប់អត់ដាច់នោះទេដូច្នេះប្រកាសជាទឹកច្រើនណាស់ហើយមានតែលើដំបូលផ្ទះទេទើបសុវត្ថិភាពណាវិជាហើយចូលឯងចេះហែលទឹកដែរទេអើហែលទឹកគ្នាចេះតើដូច្នេះហើយទើបគ្នាមិនខ្វាយខ្វល់អារឿងទឹកចំនួននឹងកុំថាឡើយត្រឹមលិចធម្មតាចង់លិចភ្នំទាំងមូលក៏គ្នានៅតែអាចហែលបានដែរទឹកចំនួនมันអាចធ្វើអីគ្នាបាននោះទេថាម៉េចវិជាឯងចេះហែលទឹកដែរមិនត្រឹមតែចេះហែលទឹកនោះទេក្នុងពេលវេលាតែមួយណាគ្នាអាចជួយមនុស្សបាន10ទៅ20នាក់ទៀតផងអាយ៉ាសាហាវរបស់គេអញ្ចឹងតើបានជីវិតអត់ខ្លាចហើយមិនព្រមឡើងមកលើសោះដូច្នេះហើយពួកឯងមិនចាំបាច់ភ័យខ្វាយខ្វល់អីទៀតនោះទេបើសិនជាឯងលងណាចាំយើងជួយជួយផងអ្នកទាំងអស់គ្នាអើយជួយខ្ញុំផងអ្នកណាក៏បានដែរជួយផងខ្ញុំលងទឹកហើយជួយផងជួយផងអេនេះដូចជាសំឡេងលោកមេភូមិស្រែកឲ្យជួយតើជួយផងបងប្អូនអើយមេភូមិលងទឹកហើយមែនហើយអាឆ្នុកអាម៉ាប់សំឡេងលោកមេភូមិតើលោកមេភូមិស្រែកថាគាត់លងទឹកតោះតោះទៅមើលទៅអើយពួកឯងមកហើយឆាប់ជួយអញផងអញមិនចេះហែលទឹកទេអេលោកមេភូមិម៉ាបើមិនចេះហែលទឹកចាំបាច់តែចោះទឹកធ្វើស្អីណែអបកាច់យកឯងជួយអញសិនមកចាំបាច់សួរធ្វើអី
លោកមេភូមិសួរឲ្យដឹងហេតុផលសិនជួយគេក៏ត្រូវមានហេតុមានផលដែរណាមែនហើយមែនហើយនៅសុកសុកស្រាប់តែលងទឹកសួរនាំក៏មិនបានដែរអើយពួកអអនេះឯងអត់ពេលសួរមែនទេមកជួយអញសិនមកណែអវជាឯងថាឯងប្រកែកហែលទឹកមែនទេបើអញ្ចឹងឯងទៅជួយគាត់ទៅឯងចុះទៅជួយគាត់សិនទៅហើយចាំពួកយើងសួរគាត់តាមក្រោយអឺណែឲ្យគ្នាទៅជួយគាត់មែនទេអើបើឯងមិនជួយគាត់ប្រយ័ត្នតែគាត់ងាប់បាត់ណាណែអវជាបើឯងចេះហែលទឹកឆាប់ចុះមកជួយអញផងអាយ៉ាធ្វើមិនចេះខ្ញុំអត់ចេះហែលទឹកផងហើយគេបង្ខំឲ្យជួយទៅហើយនៅឆោអញអញដល់ណាទៀតងាប់លោកមីភូមិឥឡូវហើយឆាប់ចុះទៅអវជាជិតពោះពេលហើយណាបានបានចាំមើលសមត្ថភាពគ្នាទៅចុះអូយខ្ញុំលងទឹកហើយជួយខ្ញុំផងអាឆ្នុកអាម៉ាប់ឯងមកជួយអញផងអញអត់ចេះហែលទឹកទេអូយអាប្រកាច់យោអើយបើឯងមិនចេះហែលទឹកទេលោតមករងងាប់ស្អីអាយ៉ាវីវោហើយដំបងតែម្នាក់ទេឥឡូវពីរនាក់តើពួកយើងគួរធ្វើយ៉ាងណាទៅអាម៉ាប់អញអត់ដឹងទេអញអត់ចេះហែលទឹកផងបើអញ្ចឹងយើងមានតែឈរមើលពួកគេងាប់តែដឹងណែណែពួកឯងកុំឈរមើលអញងាប់អីឯងទៅហៅម៉ែអញមកម៉ែអញចេះហែលទឹកឆាប់ទៅទៅពួកអាពីរនាក់បានបានចាំមកផ្លែអញ្ចឹងអ្នកទាំងពីរផឹកទឹកសិនទៅអើយអ្នកទាំងពីរនេះពិតជាយ៉ាប់មែនសំណាងហើយដែលខ្ញុំមកតនោះបើមិនអញ្ចឹងអ្នកទាំងពីរប្រកាសជាខ្មោចទឹកហើយអោម៉ែអើយម៉ែអរគុណខ្លាំងណាស់ម៉ែម៉ែបានផ្ដល់កំណើតកូនជាលើកទី2ហើយអុយអូយប៊ីសនឹងងាប់ហើយអវិជ្ជានេះវាថាវិចេះហែលទឹកលោតមកមានឯណាកាន់តែធ្វើឲ្យឯងនេះយ៉ាប់ថែមណែអវិជ្ជាឯងអួតថាឯងចេះហែលទឹកហេតុអីក៏ទៅជាអញ្ចឹងទៅវិញមែនហើយពួកយើងខំតែជឿជាក់អូគឺណែអ្នកទាំងអស់គ្នាចាញ់បោកវាហើយវាក៏ហក់អ្នកទាំងអស់គ្នាតែប៉ុណ្ណោះការពិតទៅអាវិជាកូនខ្ញុំនេះណាស្អីក៏វាមិនចេះដែរវាបានតែអួតបានតែក៏ហក់គេតែប៉ុណ្ណោះឥឡូវនេះលោកមេភូមិម្ដងហេតុអីក៏ចោះទឹកបែបនេះអូគឺថាយើងនេះរៀនហែលទឹកព្រោះថាចិត្តគ្រោះទឹកចំនួននោះអីអោលោកមេភូមិអើយដឹងទេថាលោកមេភូមិកំពុងតែផ្សព្វផ្សាយព័ត៌មានខុសហើយគេផ្សព្វផ្សាយនឹងណាគឺនឹងកាត់ឡើងនៅឯប្រទេសឥណ្ឌាណោះមិនមែនកាត់ឡើងនៅស្រុកខ្មែរយើងនេះនោះទេអូថាម៉េចនៅឥណ្ឌាទេហើយចុះលោកមេភូមិស្ដាប់ព័ត៌មានយ៉ាងម៉េចបានថាកាត់ឡើងនៅខ្មែរអូគឺថាអាអ្នកផ្សាយព័ត៌មានក្នុងវិសុខនឹងណាវាផ្សាយថានឹងមានភ្លៀង7យប់7ថ្ងៃហើយធ្វើលិចកោតចេញជាគ្រោះទឹកចំនួនហើយវានិយាយបានប៉ុណ្្នឹងវាក៏ឈឺជុះហើយជួបបន្ទប់ទឹកបាត់ទៅចំណែកឲ្យខ្ញុំនេះមិនចង់ចាំព័ត៌មានបន្តទៀតក៏ចេញដំណើរមកប្រាប់អ្នកភូមិយើងទាំងអស់គ្នានឹងណាថាមួយលោកមីភូមិផ្សាយផ្សាយរត់ទៅជុះសិនមែនទេអោវាផ្សាយបានពាក់កដាលហើយវារត់ទៅជុះអញមិនដឹងទៅអោលោកមីភូមិអើយលោកមីភូមិប៊ីងាប់ទាំងខ្ញុំដែរនេះសំណាងហើយដែលខ្ញុំស្ដាប់ព័ត៌មានចប់ចុងចប់ដើមបើមិនអញ្ចឹងទេខ្ញុំប្រហែលជាត្រូវភ័យស្រន់ស្លោដោយលោកមីភូមិឯងជាមិនខានយ៉ាងម៉េចទៅហើយស្រីនិចបន្ទាប់ពីដើរផ្សារជាមួយនឹងម៉ែឯងមកព្រឹកតើចេះស្អីខ្លះចេះច្រើនក្រនបាដែរណាប៉ុកចេះមើលត្រីណាស្រស់ស្រស់ចេះមើលបន្លែណាស្រស់ស្រស់ហើយមុននឹងទិញយើងត្រូវរលាស់ទឹកឲ្យអស់បន្ទាប់មកយើងសួរតម្លៃហើយនឹងតថ្លៃឃើញទេខ្ញុំនេះពូកែបង្រៀនកូនដែរឬអត់ឯងអើចិត្តទុកតែឆ្លាតក្រនបាថ្ងៃស្អែកក៏ត្រូវធ្វើអញ្ចឹងដែរណាត្រូវតែទៅផ្សាររាល់ថ្ងៃចាបានប៉ុកកូនណានឹងទៅផ្សារជាមួយម៉ែតែបន្ទាប់ពីកូនចេះស្ទាត់អស់ហើយកូននឹងអនុវត្តខ្លួនឯងមិនចាំបាច់ម៉ែទៅជាមួយកូនទៀតនោះទេចាំចេះស្ទាត់សិនទៅចាំមកនិយាយណាកូនស្រី
ມັນຢູ່ຕິດນູ້ເຕນະແມ່ກໍຫນັງເຈັ້ຈຳສອດອໍໃຫ້ການງານຕ່າງອໍນັ້ນນູ້ໂອ້ບົງອົກໃຫ້ນີ້ຫມໍພະຂ້ອຍມີການອີ່ຈ້າມັນແລະບັງເຕສົມນິເຈຍຕ້ອງຕ້ອງໃຫ້ນາຂ້ອຍມານີ້ຄືຈ້ອງໂຈສະໄດນັ້ນດັງສະໄນິດມາອ້າຍວິຈີກົນປໍຂອງຂ້ອຍຖ້າຫມິດວິຈີປັນຈິດສະໄນິດແມ່ນເຕໂອຍໍພ້ອມຍໍພ້ອມປໍຖ້າວິຈີຄືຈະຄ្មេងລໍຈະຖືມະຫົບແມ່ນໃໝ່ວີគឺនិយាយមិនតន់ចប់ផងយល់ព្រមយ៉ាងម៉េចលោកពូអាកុំគិតយូរពេកអស់ល្អត្រឹមខ្ញុំនឹងហើយតែបងវិជាគាត់ឆ្លាតខ្លាំងណាស់ពុកការងារអីក៏គាត់ចេះដែរថែមទាំងមានជំនាញទៀតផងដូចជាការធ្វើម្ហូបជាដើមត្រូវហើយឯងព្រោះថាខ្ញុំមកបានលឺវិជាគេនិយាយថាម្ហូបបារាំងចិនខ្មែរគឺគេចេះទាំងអស់ចេះគ្រប់មុខហើយថែមទាំងមានឲ្យជារសទៀតផងមែនហើយវិជាកូនប្រុសខ្ញុំគេប្រកែកខ្លាំងណាស់តើលោកប្អូនគិតយ៉ាងម៉េចដែរទៅអរឿងបកែនោះខ្ញុំមិនទាន់ដឹងនោះទេតោះតែឃើញជាក់ស្ដែងសិនទើបអាចនិយាយបានបើបកែធ្វើម្ហូបបែបហ្នឹងមែនណាឥឡូវចូលទៅធ្វើម្ហូបនៅក្នុងផ្ទះបាយខ្ញុំទៅហើយយកមកឲ្យខ្ញុំហូបបើសិនជាឆ្ងាញ់ខ្ញុំនឹងយល់ព្រមលើកកូនស្រីខ្ញុំឲ្យអយោយងាយអីក៏ងាយម្លេះលោកអើយលោកមិនអីទេលោកពូចាំខ្ញុំចូលទៅធ្វើម្ហូបឲ្យខំប្រឹងធ្វើឲ្យអស់ពីសមត្ថភាពណាបងវិជាពួកយើងនឹងរង់ចាំភ្លក់ស្នាដៃរបស់ឯងតើវាឆ្ងាញ់ដល់កម្រិតណាទៅខំប្រឹងឡើងណាកូនប្រុសអនាគតឯងគឺនៅថ្ងៃនេះហើយអីយ៉ាហេតុអីក៏សយយ៉ាងនេះអួតប្រាប់គេថាចេះធ្វើម្ហូបដល់ពេលមកចូលស្ដីដណ្ដឹងគេបែរជាឲ្យខ្ញុំធ្វើម្ហូបទៅវិញហើយជុំមិនឲ្យខ្ញុំធ្វើរឿងអីផ្សេងទៅហើយខ្ញុំបាននិយាយពាក្យនឹងផុតទៅបាត់ទៅហើយបើថាមិនចេះគឺមិនបាននោះទេគេប្រកាសជាមិនលើកកូនស្រីឲ្យឡើយមានតែចាក់មិនដោយបន្ថែមថាខ្ញុំពូកែធ្វើម្ហូបតែតាមពិតទៅខ្ញុំអត់ចេះស្អីនោះទេតើគួរធ្វើយ៉ាងណាទៅណោះមិនអីទេធ្វើទៅមានគ្រឿងអីដាក់គ្រឿងនឹងទៅឲ្យវាមានជាតិគ្រប់សពជួនកាលវាអាចឆ្ងាញ់ក៏ថាបានដែរអូអ្នកទាំងអស់គ្នាអើយចូលមកជួយបន្លឹកភ្លើងផងជួយផងជួយផងភ្លើងឆេះផ្ទះហើយភ្លើងឆេះផ្ទះហើយហ៎ថាម៉េចភ្លើងឆេះផ្ទះហើយឯងពួកយើងឆាប់ចូលទៅអើយអញអើយអញខ្មាស់គេណាស់ខ្មាស់គេណាស់ត្រូវគេប្រមាថគេចេះគេស្ដីម៉ែឲ្យខ្ញុំសុំទោសផងខូចការអស់ហើយនឹងហើយមកពីឯងមានមាត់កុំចេះតែនិយាយផ្ដេសផ្ដាសងងទេប៉ុន្តែធ្វើចេះឃើញថាវាខូចការធំដែរឬអត់ថ្ងៃមុខថ្ងៃក្រោយទៅតកែប្រែចរិតនឹងចេញកុំចេះតែនិយាយអេផ្ដេសផ្ដាសបាទម៉ែកូនដឹងហើយកូនមិននឹកស្មានថាមានរឿងចឹងកើតឡើងនោះទេអត់ដឹងកូនគេមិនឲ្យវាមកជុំទេងុំអាត្រង់គេដៀលថ្មេះនឹងហ្មងអញឯអញហើយម៉ែនេះតឹងទ្រូងខ្លាំងណាស់តទៅម៉ែសង្ឃឹមថាឯងនេះនឹងចេះកែប្រែខ្លួនចេះប្រពន្ធណាក៏និយាយប្រពន្ធនឹងទៅបាទម៉ែចាប់ពីថ្ងៃនេះតទៅកូនឈប់អួតអាងទៀតហើយកូនចេះប៉ុណ្ណាកូននិយាយប៉ុណ្ណឹងកូននឹងខិតខំរៀនសូត្របន្ថែមអើបើអញ្ចឹងឯងកែប្រែខ្លួនទៅម៉ែក៏សប្បាយចិត្តនឹងបានធូរទ្រូង